វារកចំណូលដូចយើងបើក business ការងារមួយដែលយើងអាចរកចំណូលហើយយើងបានជាប្រចាំថ្ងៃអាប្រចាំខែដែលយើងអត់ដឹងខ្លួនដែរចាបងដឹងស្រាប់ហើយផ្លូវ123នេះចានេះនេះបងផ្លឹង123នេះដែលខ្ញុំតែងតែបង្ហាញបងបងនឹងថានេះគឺជាសាទូតពងសាលាទូតពងផ្លឹង123ដែលជាផ្លូវ Pop Street Walk Street ដែលសម្បូរទៅដោយភ្ញៀវបរទេសអាស៊ីអឺរ៉ុបគ្រប់ជាតិសាសន៍ហើយជាផ្លូវម្ហូបអាហារបានន័យថាផ្លូវដែលសម្បូរទៅដោយហាងអាហារសាលារៀនសាលាមត្តេយ្យសាលាកូនក្មេងសាលាមនុស្សធំអីគឺនៅនឹងទាំងអស់ជាពិសេសមណ្ឌលហាងកាហ្វេនិយាយទៅបងដឹងស្រាប់ហើយទូតពងនេះខ្ញុំសង្កត់តាមបាច់ពរនីបងប្រជាជនអ្នកណាក៏ដោយក៏គេចង់បានលំនៅឋាននៅតំបន់ទូតពងនេះដែរចាបងទិញទុកឲ្យកូនទុកឲ្យខ្លួនឯងទិញទុកជួលទុកវិនិយោគទុក business អីបានទាំងអស់ចាទុកជួលទុកវិនិយោគទុក business ឲ្យបានទាំងអស់សំខាន់បងអញ្ជើញមកមើលផ្ទះគំរូចាសំអ្វីដែលលើសពីនឹងទៀតគឺបងអញ្ជើញមកមើលផ្ទះគំរូផ្ទះគំរូបងមិនអញ្ជើញមកមើលផ្ទះគំរូវិញចាបងចាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងអាចជួយលីង Telegram ខាងក្រោមណាបងហ្នឹងហើយអឺសម្រាប់ទីតាំង condo របស់យើងគឺនៅទូតពងតែម្ដងបងបានន័យថាអឺនៅជាប់ផ្សារទូតពងតែម្ដងសូម្បីតែទីតាំងដែលយើងសង់ខុនដូហ្នឹងក៏នៅជាប់ផ្សារទូតពងដែរនិយាយរួមទៅទីតាំងកន្លែងនេះគឺអត់ទាន់មានខុនដូណាសាងសង់ទេគឺមានភិកច្រើនគឺមានសិតតែអផាតមែនផ្ទះជួលផ្ទះអីទេបងតែបើថាជាទីតាំងខុនដូហ្មងគឺអត់ទាន់មានទេអញ្ចឹងមិនថាបងៗដែលគាត់ចង់បានលំនៅឋានដូចជាផ្ទះឬជាការរស់នៅបែបទីជួលឮច្បាស់តើបងអើយចាអឺបងៗដែលគាត់ចង់បានលំនៅឋានបែបអើយកណ្ដាលក្រុងមិនមែនធំតែកណ្ដាលក្រុងធម្មតាគឺលក្ខណៈថាជាទីតាំងមួយដែរបងបងទាំងអស់គ្នាមិនអាចក្រុមឡងបានហ្មងចាបងគិតមើលបងតរោផ្ទះនៅណាបានប្រភេទផ្ទះមួយដែលស្មើនឹងផ្ទះវីឡាមួយនៅលើអាកាសមកលវែងចាស្ដីមែនណាហើយនៅជាប់ជាមួយនឹងផ្សារទូតពងទៀតបងគិតមើលនៅខាងកើតផ្សារទូតពងតែម្ដងមិនមែនខាងជិតខាងលិចខាងត្បូងខាងជើងអីទេណាគឺខាងកើតផ្សារទូតពងតែម្ដងគឺមកលុកផ្លូវ Walk Street មកលុកផ្លូវភ្ញៀវបរទេសគ្រប់ជាតិសាសន៍ដែលបងបងមិនដែលយើងថាបើយើងមិននៅក៏យើងអាចពឹងផ្អែកទៅលើភ្ញៀវបរទេសភ្ញៀវខ្មែរក៏គេចង់នៅមកលុកនឹងដែរអ្វីដែលសំខាន់គឺបងទិញពីឥឡូវទៅគឺបានតម្លៃថោកនិងធូរថ្លៃ Pre-sale បើបងចាំខុនដូសំហើយបងទិញអាចបានតម្លៃហ្នឹងឯងខ្ញុំហ៊ានតម្រៀងអញ្ចឹងមិនគេតែងតែចង់ទិញខុនដូមួយនៅក្នុងតម្លៃ Pre-sale តម្លៃដែលគេຕ້ອງតបើកលក់បែបនេះគឺវាចំណេញទ្វេគុណចាគឺចំណេញច្រើនខ្លាំងបងមិនមែនចំណេញបែប2 3000 4 5000 ទេគឺចំណេញវប់ឡើងគឺខ្ទង់ម៉ឺនហ្មងយ៉ាងហោចណាស់ក៏ចំណេញបានខ្ទង់ពី2ទៅ3ម៉ឺនដែរក្នុងមួយយូនីតដែលបងទិញហ្នឹងចាអាហ្នឹងខ្ញុំនិយាយថាយ៉ាងតិចហ្មងណាបងអញ្ចឹងមកខ្ញុំសង្កេតថាគម្រោងយើងកំពុងតែលក់ព្រីសែលបងទិញទុកឲ្យហើយចាព្រោះវាមិនមែនត្រឹមតែជាការស្នាក់នៅទេបងទិញអត់នៅទុកជួលទុកចំណេញទុកវិនិយោគទុកអឺទុកថាយើងបើក business មួយដែលវាអាច